នេះអ្នកនរគ្នានេះម៉ូតូលក់ហើយលក់អត់ដាច់គេឲ្យ2000ស្ដើងហើយដាច់27ខុសគ្នាតិចយទៅតោះមិនរើងម៉ូតូខ្ញុំធុង3ធុង3តភ្លើងមួយគូហើយត្រូវថ្លៃគ្នាយើងចុះបានថែមទៀត27ហ្នឹងមិនមែនដាច់27ប៉ិតហ្មងទេណាយើងចុះបានតិចទៀតហើយម៉ូតូថ្មីអស់ណាស់ហ្នឹងហើយចង់ទៅទិញ026 27ស្អី50ជាងនោះណា50ជាងចូល60ហើយហ្នឹងថែមធុង1000ទៀត60ជាង60ជាងមិនបាច់ទិញម៉ូតូទៅអីទិញគីរ៉េទិញអីជិះទៅវាមិនស្រួលខ្ញុំលក់តាម20ជាងទេហើយលក់អត់ចេញលក់ចង់មួយខែលក់អត់ចេញអញ្ចឹងគីឡូមានបងប្អូនណាគាត់ប៉ែតតីអីយើងចរចាគ្នាទៅតាំងពី33ឥឡូវលក់តាម27ទេ27ហ្នឹងចរចាគ្នាបានតិចតិចទៀតតែបើក្រោម27ហ្នឹងទៀតអត់លក់អីម៉ូតូនេះទុកអឺពេលខ្ញុំចាស់ទៅខ្ញុំចូលនិវត្តន៍ទៅខ្ញុំទុកជិះទៅវត្តព្រោះម៉ូតូនេះជិះ30ឆ្នាំទៀតក៏វាមានតណាដែរសិន 400 cc ដូរប្រេងសិនម្ដងចង់ជិះចង់មួយឆ្នាំព្រោះខ្ញុំអត់មានពេលជិះម៉ូតូផងតាំងពីទិញម៉ូតូនេះមកខ្ញុំសត់ត្រង់ថាអត់ដែលមានពេលជិះទេឥឡូវគីឡូវាបាន10600គីឡូហើយ OK ខ្ញុំជិះលេងជ្រៀលឈៀលក្នុងចិត្តពេញអញ្ចឹងដល់ពេលអញ្ចឹងទៅវាបានច្រើនគីឡូដែរខ្ញុំអត់ជិះវាវាខ្លាចខូចអគុយឥឡូវវាទេលេងសូវឆេះវាចង់ខូចអគុយវាទុកចោលវាយូរពេកឥឡូវពងថាលក់វាអត់ដាច់រលុយទិញស៊ូមើលចេះចាស់មួយទុកជិះធ្វើការចិត្តចិត្តឈៀលឈៀលឥឡូវមកដើរលេងនៅបឹងថតម៉ូតូតិចទៀតគីឡូបងប្អូនណាត្រូវថ្លៃយើងចែកគ្នាប្រើទៅអត់ប្រើវាអញ្ចឹងជាមានអារម្មណ៍ថាស្ដាយដែរសមត្ថភាពវាតាមពិតវាត្រូវដើរលេងបានច្រើនណាស់នេះត្រូវដើរលេងខេត្តឆ្ងាយឆ្ងាយបានច្រើនរតនគិរីមណ្ឌលគិរីចេះស្ទឹងត្រែងសៀមរាបបាត់ដំបងទីមានជ័យអញ្ចឹងណាតែខ្ញុំអត់មានពេលជូនដើរលេងយើងចង់ព្រមចាស់ថ្មីដែរតែបើក្រោមតម្លៃនឹងទៀតដូចនិយាយអញ្ចឹងថាខ្ញុំសម្រេចទៅថាទុកជិះទៅវត្តពេលខ្ញុំចាស់ទៅ។